ពីការបង្កររោគរបស់ពពួកមេរោគបាក់តេរីពពួកវីរុសពពួកផ្សិតនិងមូលហេតុបន្ទាប់បន្សំផ្សេងទៀតមូលហេតុចម្បងនៃប្រភេទបាក់តេរីដែលងាយឲ្យរលាកសួតគឺមេរោគ Streptococcus ចាដែលហៅថា Streptococcus Pneumonia គឺយើងអាចឆ្លងមេរោគនេះបានចាតាមរយៈការក្អកការកដាស់ចាដោយទឹកមាត់ឬក៏ដោយកំហាករបស់អ្នកជំងឺហ្នឹងចាឬក៏ការប៉ះពាល់ផ្ទាល់ជាមួយនឹងអ្នកជំងឺតែម្ដងប្រសិនបើយើងមិនបានការពារឲ្យបានត្រឹមត្រូវទេគឺយើងអាចឆ្លងមេរោគ Streptococcus នេះពីពួកគាត់បានមេរោគ Streptococcus នេះចាធ្វើឲ្យមានការប៉ះពាល់ទៅដល់ផ្លូវដង្ហើមផ្នែកខាងលើហើយមានការរាលដាលទៅដល់សួតដែលអាចឲ្យជារលាកសួតចាអាចដល់ប្រព័ន្ធខួរក្បាលដែលអាចឲ្យទៅជារលាកស្រោមខួរក្បាលចារាលដាលទៅនឹងត្រចៀកកណ្ដាលដែលអាចឲ្យទៅជារលាករាលដាលទៅក្នុងឈាមចាដែលឲ្យមានមេរោគនៅក្នុងឈាមដែលគេហៅថាជា Septicemia រោគសញ្ញានៃជំងឺរលាកសួតដែលបណ្ដាលមកពីមេរោគបាក់តេរី Streptococcus នេះគឺមានដូចជាក្តៅខ្លួនខ្លាំងហើយមានក្អកហើយមានហេសបោហើយមានហត់ហើយមានចុកទ្រូងឈឺក្បាលអាចឈឺត្រចៀកអាចមានបញ្ហាឈឺតាមសន្លាក់ដៃសន្លាក់ជើងឈឺតាមឆ្អឹងឬឈឺពេញខ្លួនចាហើយមានអាការៈដូចជាអស់កម្លាំងមានអារម្មណ៍ថាធ្ងន់នៅត្រចៀកឬក៏ករណីគេមិនសូវលក់ឬក៏មានការវង្វេងវង្វាន់ផ្សេងទៀតបើសិនជាមានមេរោគនឹងរាលដាលទៅក្នុងឈាមខ្លាំងដែលអាចឲ្យប៉ះពាល់ទៅដល់អាយុជីវិតរបស់គាត់ផងដែរកត្តានៃការប្រឈមមុខគឺមនុស្សចាស់ដែលមានអាយុចាប់ពី65ឆ្នាំទៅពួកគាត់ងាយនឹងអាចឆ្លងជំងឺរលាកសួតបានដោយសារពួកគាត់មានប្រព័ន្ធការពារចុះខ្សោយក្មេងដែលមានអាយុក្រោម2ឆ្នាំក៏គាត់ងាយនឹងឆ្លងជំងឺរលាកសួតនេះផងដែរអ្នកដែលមានជំងឺរ៉ាំរ៉ៃគឺធ្វើឲ្យប្រព័ន្ធការពាររបស់គាត់ចុះខ្សោយចាដូចជាអ្នកជំងឺអេដអ្នកជំងឺទឹកនោមផ្អែមអ្នកជំងឺបេះដូងអ្នកដែលជក់បារីច្រើនឬក៏អ្នកដែលញ៉ាំស្រាច្រើនអ្នកដែលមានជំងឺហឺតមានក្រិនថ្លើមអ្នកជំងឺមហារីកគ្រាប់ឈាមឬក៏អ្នកដែលមានជំងឺមហារីកនឹងកំពុងតែធ្វើការព្យាបាលដោយប្រើថ្នាំប្រឆាំងជាមួយនឹងជំងឺមហារីកឬក៏ប្រើកម្មរស្មីអ្នកដែលកំពុងតែព្យាបាលដោយប្រើថ្នាំស្ទីរ៉ុយដរយៈពេលនិងអ្នកដែលបដូរសរីរាង្គអ្នកដែលខ្សោយត្រង់នោមអ្នកដែលខូចអណ្ដើកឬក៏ត្រូវបានកាត់អណ្ដើកចេញហើយគឺពួកគាត់សុទ្ធតែអាចប្រឈមមុខនឹងជំងឺរលាកសួតបានចាដោយសារពួកគាត់ទាំងអស់នេះគឺសុទ្ធតែមានប្រព័ន្ធការពារចុះខ្សោយការកំណត់រោគវិឆ័យពីជំងឺរលាកសួតពិនិត្យទៅលើរោគសញ្ញាពិនិត្យរាងកាយរបស់គាត់យើងអាចធ្វើការពិនិត្យឈាមដើម្បីរកពីមូលហេតុផ្សេងទៀតហត់សួតចាដើម្បីមើលពីការរលាកសួតឬក៏យើងអាចយកសបោឬក៏យកកំហាកឬក៏យកឈាមរបស់គាត់នឹងទៅវិភាគដើម្បីរកមើលពីមេរោគផលវិបាកនៃជំងឺរលាកសួតវិញបើសិនជាយើងមិនបានធ្វើការព្យាបាលឲ្យទាន់ពេលវេលាទេជំងឺរលាកសួតនេះនឹងបង្កឲ្យមានផលវិបាកដូចជាកឲ្យមានខ្ទុះចានៅក្នុងស្រោមសួតរាលដាលទៅដល់ស្រទាប់របស់បេះដូងចាអាចឲ្យរលាកស្រទាប់របស់បេះដូងផងដែរហើយនឹងអាចធ្វើឲ្យស្ទះផ្លូវដង្ហើមដោយសារតែមានការកកនៅខ្ទុះនឹងផងដែរអញ្ចឹងការការពារទៅលើជំងឺរលាកសួតគឺយើងគួរតែចាក់វ៉ាក់សាំងដើម្បីបង្ការកុំឲ្យមានជំងឺរលាកសួតហើយយើងត្រូវតែការពារខ្លួនរបស់យើងដោយពាក់ម៉ាស់ដើម្បីកុំឲ្យយើងឆ្លងពីអ្នកដែលមានជំងឺរលាកសួតឬក៏ការពារកុំឲ្យខ្លួនយើងចម្លងទៅអ្នកដទៃការការពារគឺជាចំណុចសំខាន់ទៅជាជំងឺរលាកសួតឬក៏មានផលវិបាកនៃជំងឺរលាកសួត